Xin mình được sự cũ nó mắt một mấy vấn tổ tá chia cũ sật à bạn xem bát số màu sự thép đừng mê riêng được cũ là bạn đã nói bạn chẳng mê riêng trong sắp đá tỷ buôn ý thì đồng ý cô cá để cao vì làm lạiประกอบโดยคุณพิมพ์bạn chẳng ngờ mê riêng ý miên pramចំណុចទី1សេចក្តីផ្ដើមទី2និយមន័យប្រសិទ្ធភាពក្នុងការវិតម្លៃសិក្សាទី3លក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពក្នុងការវិតម្លៃសិក្សាទី4បញ្ហាប្រឈមក្នុងដំណើរការនៃការធ្វើតេស្តនិងប្រឡង5ប្រសិទ្ធភាពក្នុងដំណើរការនៃការធ្វើតេស្តនិងប្រឡងបាទនឹងមានសំណួរបាទសេចក្តីផ្ដើមការវិតម្លៃការសិក្សាត្រូវបានប្រើដើម្បីវិនិច្ឆ័យទៅលើលទ្ធផលសិក្សានិងអនុវត្តរបស់សិស្សលទ្ធផលត្រូវបានប្រើដើម្បីកំណត់ពីបំណិននិងខ្លឹមសារចំណេះដឹងដែលទទួលបានគ្រូត្រូវតែគួរតែធ្វើការវិតម្លៃឲ្យបានត្រឹមត្រូវតាមដែលអាចធ្វើបានហើយគួរតែពិនិត្យពីលទ្ធផលនៃការវិតម្លៃដើម្បីជាមធ្យោបាយក្នុងការកែលម្អសិស្សមានការវិតម្លៃណាដែលត្រឹមត្រូវអញ្ចឹងនោះទេវាតែងតែបង្កប់នូវភាពលំអៀងនៅក្នុងនោះប្រសិនបើតេស្តលំបាកពេកនោះអ្នកនឹងអាចសន្និដ្ឋានដោយលំអៀងថាសិស្សរៀនបានតិចហើយជាលទ្ធផលគេទទួលបានពិន្ទុតិចផ្ទុយទៅវិញបើលទ្ធផលទទួលបើតេស្តស្រួលពេកលទ្ធផលពិន្ទុអាចកើនឡើងខ្លាំងចំណុចទី2អ្វីជាប្រសិទ្ធភាពក្នុងការវិតម្លៃសិក្សាប្រសិទ្ធភាពក្នុងការវិតម្លៃសិក្សាសំដៅទៅលើប្រសិទ្ធភាពក្នុងការវង្វេងការវិតម្លៃនឹងជឿជាក់បានពីការវាស់ស្ទង់ការយល់ដឹងឬចំណេះដឹងនិងជំនាញរបស់សិស្សការវិតម្លៃដែលមានគុណភាពផ្ដល់លទ្ធផលដែលផ្ទៀងផ្ទាត់និងគ្រប់គ្រងការសិក្សានិងការលើកទឹកចិត្តសិស្សប្រាប់ឲ្យដឹងពីការធ្វើការសម្រេចចិត្តក្នុងការបង្រៀនចំណុចទី3លក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពនៅក្នុងការវិតម្លៃសិក្សាចំណុចទី1តូចលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាដែលច្បាស់លាស់និងសមស្របមួយទៀតការបន្ស៊ីគ្នារវាងវិធីសាស្ត្រវិតម្លៃនិងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាមួយទៀតនិយាយពីសុពលភាពមួយទៀតភាពជឿជាក់មួយទៀតស្កលភាពនិងមួយទៀតផលវិបាកវិជ្ជមាននិងចំណុចទៀតការអនុវត្តប្រសិទ្ធភាពបាទចំណុច 3.1 លទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាដែលច្បាស់លាស់និងសមស្របលទ្ធផលរំពឹងទុកគួរតែត្រូវបានកំណត់នៅកម្រិតលំបាកដែលសមស្របមួយដើម្បីលើកទឹកចិត្តសិស្សជាពិសេសគ្រូគួរតែគិតដល់ការវិតម្លៃប្រកបដោយតុល្យភាពនិងភាពស្មើគ្នានៃអ្នកសិក្សាជ្រើសរើសតេស្តការធ្វើតេស្តការបង្កើតតេស្តការអនុវត្តអត្ថបទសំណួរតមាត់ការសង្កេតគ្រូការវិតម្លៃលើខ្លួនឯងសិស្ស3.2ការបន្ស៊ីរវាងវិធីសាស្ត្រវិតម្លៃនិងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាវិធីសាស្ត្រវិតម្លៃប្រភេទផ្សេងៗគ្នាត្រូវបានប្រើនៅក្នុងថ្នាក់រៀនទោះបីជាលទ្ធផលសិក្សារំពឹងទុកអាចត្រូវបានវាស់វែងដោយវិធីសាស្ត្រជាច្រើនក៏ដោយការពិតនៃការបង្រៀនគឺវិធីសាស្ត្រវាស់វែងប្រភេទលទ្ធផលសិក្សារំពឹងទុកមួយចំនួនល្អជាងវិធីវាស់វែងដទៃទៀតដូច្នេះនៅពេលដែលអ្នកកំណត់លទ្ធផលសិក្សារំពឹងទុកជំហានបន្ទាប់គឺគូកងវាជាមួយនឹងវិធីសាស្ត្រវិតម្លៃមានន័យថាតើវិធីសាស្ត្រណាវិតម្លៃមួយណាស័ក្តិសមបំផុតនៅលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាយល់ដឹងពីគោលបំណងហេតុអ្វីបានជាគ្រូត្រូវបន្ស៊ីគ្នារវាងវិធីសាស្ត្រវិតម្លៃនិងវិធីសាស្ត្រសិក្សារំពឹងទុកអញ្ចឹងគោលបំណងគឺស្វែងយល់ពីយល់ដឹងពីវគ្គសិក្សារបៀបនៃការវិតម្លៃសមស្របទៅនឹងការសិក្សា
ផ្ដល់ព័ត៌មានត្រឡប់កំណត់ខ្លឹមសារឲ្យបានច្បាស់លាស់ដើម្បីសម្រេចលទ្ធផលនៃការសិក្សាកាត់បន្ថយនូវភាពតានតឹងហើយអ្វីបានជាគ្រូត្រូវបញ្ស៊ីគ្នារវាងវិធីសាស្ត្រវាតម្លៃនិងលទ្ធផលសិក្សានៅបន្ទប់គឺដើម្បីយល់ដឹងអំពីវឌ្ឍនភាពសិក្សារបស់សិស្សមានសុពលភាពសម្រេចបានការកសាងវាតម្លៃប្រកបដោយប្រសិទ្ធភាពនៃដំណើរការសិក្សាយើងការបញ្ស៊ីគ្នានៃវិធីសាស្ត្រវាតម្លៃតើយើងបញ្ស៊ីគ្នារវាងការវាតម្លៃនិងលទ្ធផលសិក្សារំពឹងទុកដោយរបៀបណាពិចារណាយើងត្រូវពិចារណាពីដំណាក់កាលនៃការរៀនតើសិស្សរបស់យើងនឹងនៅកម្រិតណាក្នុងវគ្គសិក្សានេះតើរៀនសូត្ររបស់ការរៀនសូត្ររបស់សិស្សនឹងត្រូវមករៀននៅរបៀបណាដើម្បីសម្រេចគោលបំណងលទ្ធផលសិក្សាតើត្រូវការវាតម្លៃអ្វីខ្លះដែលពាក់ព័ន្ធនឹងការវាស់វែងនៃការសិក្សានេះកំណត់គោលដៅរបស់អ្នកតើគោលដៅដែលមានសម្រាប់សិស្សនឹងការសិក្សារបស់ពួកគេតើត្រូវទទួលបានលទ្ធផលក្នុងវគ្គសិក្សាដោយរបៀបណាតើធ្វើដូចម្តេចដើម្បីបំពេញតាមកម្រិតជំនាញនិងចំណេះដឹងរបស់សិស្សតើអ្នកនឹងត្រូវធ្វើដូចម្តេចដើម្បីបន្តក្នុងវគ្គសិក្សាបន្តទៀតកំណត់ថាតើលទ្ធផលសិក្សារំពឹងទុកសម្រេចបានដោយរបៀបណាតើសិស្សត្រូវធ្វើអ្វីខ្លះដើម្បីសម្រេចលទ្ធផលនៃការសិក្សាតើត្រូវធ្វើដូចម្តេចដើម្បីសម្រេចបាននូវលទ្ធផលនៃវគ្គសិក្សាទាំងមូលតើគ្រូបង្កើតពេលវេលាសមស្របសម្រាប់វាតម្លៃការសិក្សារបស់សិស្សអំពីវឌ្ឍនភាពនៃការយល់ដឹងរបស់សិស្សដោយរបៀបណាកំណត់ថាតើការអនុវត្តយ៉ាងដូចម្តេចក៏ចាត់ថាតើការអនុវត្តចាំបាច់អ្វីខ្លះតើត្រូវសង្កេតនិងវាស់វែងនៅរបៀបណាឧបករណ៍វាតម្លៃដែលសមស្របនឹងលទ្ធផលសិក្សានិងដំណើរការសិក្សារបស់សិស្សកំណត់ពីលទ្ធផលនៃការសិក្សាបន្ទុកកំណត់ពីតួនាទីរបស់និទេសបង្កើតនិទេសឲ្យបានច្បាស់លាស់អនុញ្ញាតឲ្យសិស្សវាស់វែងវឌ្ឍនភាពរបស់ពួកគេផ្ទាល់អនុញ្ញាតឲ្យសិស្សមានសមត្ថភាពក្នុងការពិចារណានៅពេលអនុវត្តការវាតម្លៃជំនួយ 3.3 ភាពជឿទុកចិត្តព័ត៌មានឬទិន្នន័យដែលអាចជឿទុកចិត្តបានជាទិន្នន័យដែលមានភាពត្រឹមត្រូវឬអាចចាត់ទុកចិត្តបានអាចអាស្រ័យបានសម្ដៅទៅលើស្ថិរភាពឬភាពស៊ីសង្វាក់គ្នានៃការធ្វើតេស្តឧទាហរណ៍តែម៉ូម៉ែត្រមួយជាឧបករណ៍ដែលអាចជឿជាក់បានការវាស់វែងសីតុណ្ហភាពបានត្រឹមត្រូវលទ្ធផលរបស់កំហើញឬទិន្នន័យដែលទទួលបានមានលក្ខណៈតាមរយៈការសន្និដ្ឋានថាទម្ងន់របស់កុមារមានភាពជឿជាក់ទ្រឹស្ដីជញ្ជីងទី1ចុះក្នុងឧទាហរណ៍ក្នុងនេះជញ្ជីងទី1ចង្អុលគីឡូក្រាមទី2ទី2គីឡូក្រាមនិងទី3ចង្អុល1គីឡូក្រាមខុសគ្នាតាមរយៈពេល3ដងដូចនេះយើងអាចសន្និដ្ឋានបានថាទម្ងន់របស់កុមារគ្មានភាពជឿជាក់តើអ្នកអាចវាស់ភាពជឿជាក់នៃតេស្តរបស់អ្នកដូចម្តេចតើធ្វើដូចម្តេចដើម្បីឲ្យតេស្តរបស់អ្នកកាន់តែមានភាពជឿជាក់តើធ្វើដូចម្តេចដើម្បីឲ្យតេស្តរបស់អ្នកកាន់តែមានភាពជឿជាក់ធ្វើយ៉ាងណាឲ្យអ្នកចូលរួមធ្វើតេស្តមានពេលវេលាដូចគ្នាក្នុងការធ្វើតេស្តនិងមានបរិស្ថានប្រហាក់ប្រហែលគ្នាធានាថាអ្នកចូលរួមមានភាពស៊ាំជាមួយនឹងតេស្តនៅពេលដែលតេស្តគ្មានភាពជឿជាក់តើនឹងមានផលប៉ះពាល់អវិជ្ជមានអ្វីខ្លះកើតឡើងអញ្ចឹងផលប៉ះពាល់សិស្សដែលមករៀនរាល់ថ្ងៃដោយយកចិត្តទុកដាក់បំពេញកិច្ចការស្រាវជ្រាវរៀបចំខ្លួនសម្រាប់ការវាតម្លៃអាចនឹងមិនទទួលបានលទ្ធផលបន្ទុកខ្ពស់ដោយសិស្សដែលមិនបានត្រៀមខ្លួន3.4សុពលភាព
សាស្ត្រាចារ្យឃ្លីបានលើកថាតេស្តមានគុណមានសុពលភាពប្រសិនបើតេស្តនៅអ្វីដែលគេចង់តេស្តឆ្លុះចាំងពីអ្វីដែលគេបានតេស្តអាចលើកការពិតឬហេតុផលអាចទទួលយកបានក្រៅពីការស្រាវជ្រាវស្ថិតិភាពជឿទុកចិត្តនិងសុពលភាពត្រូវបានប្រយោជន៍មកគ្នាសន្តានបានថាតាមរយៈរូបមនុស្សទិន្នន័យឬព័ត៌មានដែលទទួលបានគឺមានសុពលភាពទំនាក់ទំនងរវាងសុពលភាពនិងវិជ្ជាលក្ខណៈវិនិច្ឆ័យទី1នៃការវិតម្លៃគឺសុពលភាពតេស្តមានសុពលភាពប្រសិនបើវាអាចបោះវែងពីអ្វីដែលបានរំពឹងទុកតែមានសុពលភាពវាមានវិជ្ជាផងដែរតែមានសុពលភាពនិងវិជ្ជាព្រោះវាវាស់នៅអ្វីដែលបានរៀននៅសាលាទោះបីយ៉ាងណាក៏ដោយតេស្តមានវិជ្ជាមិនសុទ្ធតែមានសុពលភាពទេឧទាហរណ៍ប្រសិនបើយើងអាចបើសិនជាជញ្ជីងអាចទុកចិត្តបានវាប្រាប់នៅទម្ងន់ដូចគ្នារាល់ពេលដែលអ្នកថ្លឹងលើជញ្ជីងប្រាប់នៅទម្ងន់របស់អ្នកមិនផ្លាស់ប្ដូរសុពលភាពនៃតេស្តគឺអាស្រ័យទៅលើការប្រឡងដែលឆ្លើយតបទៅនឹងវត្ថុបំណងនៃមេរៀនដែលបានបង្រៀនហើយដែលត្រូវបានធ្វើការវិតម្លៃដូច្នេះយើងគួរតែពិចារណាធ្វើការពិចារណាទៅនឹងទំនាក់ទំនងរវាងធាតុ3គឺវត្ថុបំណងការវិតម្លៃនិងការបង្រៀនការវិតម្លៃគួរតែស៊ីគ្នាជាមួយនឹងវត្ថុបំណងនៃការបង្រៀនការវាស់ពីសុពលភាពរបស់តេស្តលក្ខណៈវិនិច្ឆ័យនៃសុពលភាពខ្លឹមសារនៃវត្ថុបំណងទាំងអស់ត្រូវបានវាស់វែងសំណួរតេស្តទាំងអស់ត្រូវបានវាស់ពីវត្ថុបំណងសំណួរតេស្តទាំងអស់ត្រូវនឹងសកម្មភាពលក្ខណៈនិងលក្ខណៈវិនិច្ឆ័យដែលបានក្នុងទុកចំនួនសំណួរតេស្តក្នុងវត្ថុបំណងនៃមេរៀនមួយនិងសារៈសំខាន់នៃបំណងមេរៀននោះគោលបំណងមេរៀននោះ3ប្រាសុខភាពតម្លាភាពមានទំនាក់ទំនងយ៉ាងច្បាស់វាអ្វីដែលធ្វើតេស្តនិងដាក់បន្ទុកដើម្បីធានាការវាស់វែងពីការយល់ដឹងរបស់សិស្សឱកាសសិក្សារៀនសូត្រធានាថាសិស្សមានពេលវេលាគ្រប់គ្រាន់ទន្ទឹងគ្រប់គ្រាន់ជាសាមគ្គដែលមានភាពសមស្របដល់ការសិក្សារបស់សិស្សជៀសវាងផ្នត់គំនិតក្នុងការវិតម្លៃជៀសវាងការលំអៀងលើកិច្ចការរឿងដំណើរការវិតម្លៃជួយគាំទ្រសិស្សដែលមានតម្រូវការពិសេស 3.6 ផលវិបាកវិជ្ជមានសិនបើប្រសិទ្ធភាពនៃការវិតម្លៃមានផលជាវិជ្ជមានចំពោះគ្រូបង្រៀនការបង្រៀននិងសិស្សចំពោះគ្រូបង្រៀនការវិតម្លៃទាមទារឲ្យមានការចងចាំក្នុងការពិតការវិតម្លៃទាមទារឲ្យការបង្ហាញផលចំពោះសិស្សសំណួរជ្រើសរើសសិស្សចងចាំព័ត៌មានតែងសេចក្តីឬចម្លើយសរសេរបែបវែងការដោះស្រាយបញ្ហាតែអ្នកយល់ថាការវិតម្លៃមួយណាល្អជាងសំណួរពហុជ្រើសរើសតែងសេចក្តីឬដំណោះស្រាយសិស្សមានទំនាក់ទំនងលើកទឹកចិត្តច្រើនក្នុងការសិក្សាមានការវិតម្លៃទៅលើឥទ្ធិពលវិធីដែលសិស្សស្គាល់គ្រូ 3.7 ការអនុវត្តនិងប្រសិទ្ធភាពកត្តាផ្សេងៗដែលសម្រាប់ទទួលបានការអនុវត្តមានប្រសិទ្ធភាពគ្រូស្គាល់ទីសាស្ត្រពេលវេលាដែលសមស្របភាពស្មុគស្មាញក្នុងការអនុវត្តការប្រឡងភាពងាយស្រួលក្នុងការដាក់បន្ទុកភាពងាយស្រួលក្នុងការបកស្រាយបានផលការចំណាយលើការប្រឡងលក្ខណៈវិច័យដែលធានាគ្រូស្គាល់វិធីសាស្ត្រគ្រូបង្រៀនត្រូវមានការយល់ដឹងច្បាស់លាស់អំពីវិធីសាស្ត្រវាតម្លៃដែលគ្រូជ្រើសរើសដឹងពីចំណុចសំខាន់ខ្លាំងដែលកំណត់ដូច្នេះពួកគេអាចបកស្រាយចម្លើយរបស់សិស្សបានត្រឹមត្រូវការប្រើប្រាស់វិធីសាស្ត្រវាតម្លៃដែលមិនយល់ច្បាស់ធ្វើឲ្យខាតពេលនិងខាតធនធានពេលវេលាសមស្របពេលវេលាដែលសមស្របគឺសំដៅទៅលើពេលវេលាដែលគ្រូត្រូវការធ្វើតេស្តដើម្បីបង្កើតការវិតម្លៃរបស់សិស្សពេលវេលានេះអាចប្រែប្រួលអាស្រ័យទៅលើប្រភេទនៃវិធីសាស្ត្រដែលវាតម្លៃដែលគ្រូកំពុងប្រើដោយសារវាប្រើភាពស្មុគស្មាញក្នុងការអនុវត្តការប្រឡងការណែនាំនិងវិធីសម្រាប់ការអនុវត្តវាតម្លៃត្រូវតែច្បាស់មានភាពងាយស្រួលយល់
ភាពងាយស្រួលក្នុងការដាក់បន្ទុកភាពងាយស្រួលក្នុងបន្ទុកគឺសម្បត្តិលើរបៀបរបបដែលសាមញ្ញប្រសិទ្ធភាពងាយស្រួលក្នុងការបកស្រាយអត្ថន័យការយល់អត្ថន័យឬកម្រិត1 ឬ 2គឺមានភាពងាយស្រួលសម្រាប់ធ្វើតេស្តមានគោលដៅទាក់ទងទៅនឹងភាពជោគជ័យក្នុងការសិក្សាសម្រាប់សិស្សការចំណាយការចំណាយជាធម្មតាមិនមែនជាបញ្ហាចម្បងទេសម្រាប់ការវិនិច្ឆ័យក្នុងថ្នាក់រៀនប៉ុន្តែគ្រូអាចពិចារណាសម្រាប់ការវិនិច្ឆ័យក្នុងការអនុវត្តដោយសារតែតម្លៃសម្ភារៈបញ្ហាប្រឈមក្នុងការធ្វើតេស្តនិងការប្រឡងចឹងបញ្ហាប្រឈមមុនចាប់ផ្ដើមណែនាំពីដំណើរការប្រឡងនៅគោលបំណងឲ្យបានច្បាស់ដាក់បន្ទុកមិនស្មការលួចចិត្តនឹងការប្រឡងគ្រាន់តែជាការវិនិច្ឆ័យកំពុងប្រឡងពេលកំពុងប្រឡងបន្ទប់មានស្តង់ដារគ្មានសម្លេងរំខានប្រាប់ម៉ោងនិងនាទីតាមដំណាក់កាលឲ្យសិស្សគ្រូសិស្សដទៃទៀតរក្សាភាពស្ងាត់ក្នុងថ្នាក់ចិត្តដល់ម៉ោងឲ្យគាត់សម្រួលអារម្មណ៍ការប្រើប្រាស់ក្លិនបាទអញ្ចឹងការអាននិងសង្ខេបមេរៀនរបស់ខ្ញុំចប់ពីនេះបាទសូមអរគុណ